នៅរុស្ស៊ីថ្ងៃទី21ខែកក្កដាឆ្នាំ2022សាខាសមាគមសិស្សនិស្សិតបញ្ញវន្តក្មេងវត្តខេត្តពោធិ៍សាត់បានរៀបចំកិច្ចប្រជុំបូកសរុបការងារឆមាសទី1ស្ដីពីសកម្មភាពការងាររបស់អនុសាខាសមាគមសិស្សនិស្សិតបញ្ញវន្តក្មេងវត្តក្រុងស្រុកទាំង7ឆ្នាំ2022នឹងលើកទីដៅការងារបន្តឆ្នាំ2023ក្រោមព្រះវត្តមានព្រះគ្រូអរញ្ញមនីញៀនជុំសុផាតព្រះអនុគុណស្រុកតលោសែនជ័យលោកទឹកសុខឿនជាប្រធានសាខា សមាគមសិស្សនិស្សិតបញ្ញវន្តក្មេងវត្តនិងលោកទូចសុផលជាអនុប្រធានសាខាសមាគមសិស្សនិស្សិតបញ្ញវន្តក្មេងវត្តថ្នាក់ខេត្តនិងមានការអញ្ជើញចូលរួមពីលោកប្រធានអនុប្រធានអនុសាខាសមាជិកសមាជិកាក្រុងស្រុកទាំង7និងលេខារដ្ឋបាលជាច្រើនអ្នកទៀត បន្ទាប់ពីលោកប្រធានអនុប្រធានអនុសាខាសមាគមក្រុងស្រុកទាំង7បានលើកឡើងអំពីលទ្ធផលការងារដែលសម្រេចបានកន្លងមកនៅចំណុចខ្លាំងនិងចំណុចខ្សោយជូនអង្គពិធីបានជ្រាបរួចមកលោកទូចសុផលអនុប្រធានសាខាសមាគមសិស្សនិស្សិតបញ្ញវន្តក្មេងវត្តថ្នាក់ខេត្តបានថ្លែងថា របៀបធ្វើពិធីបូកសរុបការងារប្រចាំឆមាសទី1ដែលយើងសម្រេចបានកន្លងមកគឺមានភាពងាយស្រួលបំផុតជំហានដំបូងអនុសាខានីមួយៗនៅតាមក្រុងស្រុកទាំង7ត្រូវប្រកាសនិងផ្សព្វផ្សាយអំពីលទ្ធផលការងាររបស់ពួកគាត់នីមួយៗនៅតាមបណ្ដាក្រុងស្រុកជាមុនសិនបន្ទាប់មកប្រធានឬអនុប្រធានសាខាត្រូវយកលទ្ធផលទាំងអស់របស់ក្រុមការងារបានធ្វើកន្លងមកបូកសរុបចូលគ្នាហើយផ្ទៀងផ្ទាត់មើលថាតើមានប័ណ្ណសកម្មភាពក្រុមការងារ ដែលទេនៅពេលកិច្ចប្រជុំលើកក្រោយលោកសូមអោយក្រុមការងារត្រូវមានរបាយការណ៍តាមបណ្ដាក្រុងស្រុកនីមួយៗច្បាស់លាស់និងកែប្រែចំណុចខ្វះខាតនេះឡើងវិញមានមតិបូកសរុបលោកទឹកសុខឿនក្នុងនាមលោកជាប្រធានសាខាសមាគមសិស្សនិស្សិតបញ្ញវន្តក្មេងវត្តខេត្តពោធិ៍សាត់សូមអោយប្រធានអនុប្រធានអនុសាខាសមាជិកសមាជិកាក្រុងស្រុកទាំង7ដាក់ទឹកដៅការងារដែលយើងត្រូវសម្រេចឲ្យបាន1ត្រូវពិនិត្យរចនាសម្ព័ន្ធរបស់ក្រុមការងារក្រុងស្រុក ឡើងវិញ2ត្រូវបង្កើនទំនាក់ទំនងល្អជាមួយព្រះមន្ត្រីសង្ឃសាលាអនុគុណ3ត្រូវពិនិត្យអំពីផែនការរបស់ខ្លួន4ត្រូវចេះសាមគ្គីភាពផ្ទៃក្នុងឲ្យបានល្អ5ធ្វើមេដឹកនាំត្រូវមានព្រំវិហារធម៌ទាំង4 6សកម្មភាពទាំងអស់នេះត្រូវថែរក្សាឲ្យបានល្អនិង7បង្កើននូវកិច្ចទំនាក់ទំនងការងារល្អជាមួយអាជ្ញាធរបន្ទាប់មកលោកប្រធានសាខាសមាគមសិស្សនិស្សិតបញ្ញវន្តក្មេងវត្តខេត្តពោធិ៍សាត់ក៏បានប្រកាសលិខិតថ្លែងអំណរគុណ